우리 웨스터민스터 강의 시작하겠습니다. Chương trình chào đam riêng mê riêng cô thị Christian khai khai bao nhiêu mà to tiếp. 자, 우리 소요리 문답 7강인데요. Ngày nên cứ mê riêng tiếp pram pí. 자, 하나님의 작정의 실행 두 번째 시간입니다. Cứ dương riêng làm pi ca ở cầm nọt tục rồi bao presi mà cha. Lớp ní cứ dương riêng lớp tiếp pi ấy mê riêng tiếp pi tại tôi nâng ca cầm nọt tục rồi bao presi mà cha. 자, 오늘은 인간의 창조에 대해서 배워보도록 할게요. Thế thế ngày ní dương nâng riêng làm pi ca bằng cao mà nu. 먼저 지난주에 배운 내용 잠시 복습하도록 하겠습니다. Chứng muốn cho mê riêng thâm ấy dương sòng khả dương một rùm lợp bị mê riêng đại dương riêng thì sắp đa môn mình tích. 자, 우리 하나님은 작정하신 일을 어떻게 이루시나요? Nhưng tha tao presi mà cha ban sầm rải ở vậy đại bảo ban cầm nọt tục nước đôi được điểm nè. 하나님의 작정의 실행은 창조와 그리고 섭리로 이루어집니다. Chương ca cầm nọt tục rồi bao ca đại bảo ăn nụ vật ca cầm nọt tục bao xuống ca chinh chụp phí ti mũi cứ ca bằng cáo ti phí cứ áp thì ba là kịch. 그럼 이 첫 번째 창조, 이 소유로 문답에서 하나님의 창조에 대한 질문과 답은 다음과 같습니다. Chương sum núi chùm lại để tiếp tục nâng ca bằng cao cái ca đại bảo ban bằng cao nước miên được hàng cào. 자, 창조의 일은 무엇인가요? Sum núi số tha tao cái ca bằng cao chiều vậy. 자, 창조의 일은 하나님이 모든 것을 무로부터 만드신 것인데 그의 능력의 말씀으로 6일 동안 만드시고 그 만드신 모든 것이 보기 매우 좋았습니다. Chùm lại như sum núi nó cứ tha cái ca bằng cao cứ chỉ ca đại presi mà cha bằng cao sắp xa rồi pớ phíนับเพียบคือมีไว้ได้ขมิ้นให้ตรงมันทั่วกิจการบังเก่าระยะไปประมวยทั้งไงโดยเปรี้ยบรรทุได้ไม่ประเจษนะให้กรบย่างได้ประองบังเก่าสุดท้ายละออประไป 자, 하나님은 모든 것을 무로부터 만드셨습니다. เขาบอกมาบังเก่าเลยกรบย่างเปรียวไว้ได้ขมิ้น 두 번째는 그의 능력의 말씀으로 6일 동안 만드셨고요. ให้ประองมันทั่วการกิจการบังเก่าระยะไปประมวยทั้งไงโดยเปรี้ยบรรทุได้ไม่ประเจษนะระวัตรง 세 번째는 만드신 모든 것이 매우 좋았습니다. ให้จนที่ใบคือท่ากรบย่างได้ประองบังเก่าสุดท้ายละออประไปจังอ๋อ 지난주에 우리가 천지 창조에 대해서 진화가 아니라 창조다라고 배웠었죠. Hay nó sắp ra muốn nhưng mà riêng nó bị các bằng cao cây mệnh đường pan đấy hay nhưng mà riêng ha cột giang cứ trâu ban bằng cao vì mà mạng cao một đầu cao bị vọt nó lại. 오늘은 창조 중에 사람의 창조에 대해서 배워보도록 하겠습니다. Hay thứ ngày này dương ở nông một bằng riêng bị các bằng cao mình nó không chịu nằm các bằng cao bọc ỏng. 자, 하나님께서 사람을 어떻게 창조하셨을까요? Chúng ta phải chỉ mà cha bằng cao mình nó đòi được việc nè. 예, 하나님께서 사람을 남자와 여자로 지으시되 지식과 공의와 거룩함에 있어서 자신의 형상을 따라 지으셨습니다. 그리고 모든 피조물을 주관할 통치권을 부여하셨습니다. Cứ phải chỉ mà cha ban bằng cao mình nó một chỉ mình nó pro nâng nó sray hay ao kem miên phiệp đôi chỉ phải ong trong phải nhà sự phải phiệp nâng phiệp body sợi bỏ trong hay phải tiên ao kem miên sắc trôi trá sắc cướp crong lơ sắc xa rồi bơ tiếng ó đại phải ong ban bằng cao. 우리 창세기 1장에서 배웠던 내용인데 하나씩 살펴보겠습니다. Hay trong bất ác này chẳng ní cứ dương ban riêng nó không có pi lục mà hai chẳng dương một bọ sai vì một đong tiết. 저기 창세기 1장 26절 말씀. Nhưng mơ lục ba chấm phục tim môi kho tim phơi vào muối nên mình không bị trào nó ở khi chui án mẹ chui án muối kho tim phơi vào muối. ព្រះមានប្រាប់បន្ទូលថាចូលយើងបង្កើតមនុស្សឲ្យដូចជាយើងរូបយើងឲ្យមានភាពដូចយើងហើយចូលឲ្យគេមានអំណាចលើត្រីសមុទ្រលើសត្វហើយលើអាកាសលើសត្វទាំង4និងផែនដីទាំងមូលព្រមទាំងសត្វល្មូនវាដែលវានៅលើផែនដីផងលក្ខណៈរបស់ព្រះជាម្ចាស់សិទ្ធត្រួតត្រាអាមែន 네. 하나님의 형상과 통치권에 대한 내용입니다. Cứ ở kho này còn bông này giờ ông pi lẹt là phiệp lẹt là hay thằng phiệp cứ đôi khi thế cứ lẹt là bao phe chim cha thằng sắt tru tra đại bao man bát tiên ăn mình. 1장 27절 말씀. Cứ kho tìm phèm bál lẹt là chơi ăn mới kho tìm phèm bál. ព្រះបានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់
នោះឯងព្រោះព្រះអង្គបានបង្កើតគេជាប្រុសជាស្រី 자, លក្ខ 하나님의 ណៈរបស់ព្រះជា 네, 하나님의 형상대로 남자와 여자를 창조하셨죠. គឺព្រះអង្គបានបង្កើតមនុស្សស្រីមនុស្សប្រុសឲ្យមានលក្ខណៈឲ្យមានរូបដូចជាអង្គទ្រង់ 자, 그리고 창세기 1장 28절 말씀. ហើយក្នុងខទី28បានរៀបរាប់បន្តមែនខទី28 ព្រះបានប្រទានពរគេព្រះគឺព្រះអង្គមានព្រះបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពាសពេញលើផែនដីចុះត្រូវបង្ក្រាបផែនដីឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកលើផែនដីផងសិតត្រួតត្រាលោកអាមែន 아멘. 예, 하나님이 사람에게 통치권을 주셨다는 내용입니다. ហើយខកំពីរនេះគឺបញ្ជាក់ថាព្រះជាម្ចាស់បានផ្ដល់សិទ្ធិត្រួតត្រាឲ្យទៅមនុស្ស 여러분 창세기를 보면 다른 피조물들에 대한 그러한 설명은 간단합니다. 그런데 사람의 창조에 대해서는 자세하게 기록되어 있습니다. បើយើងមើលនៅក្នុងកាន់លោកកបាតយើងឃើញថាកំពីរបានរៀបរាប់ពីការបង្កើតរបស់ផ្សេងគឺយ៉ាងសាមញ្ញក៏ប៉ុន្តែបានរៀបរាប់យ៉ាងលម្អិតពីការបង្កើតមនុស្ស 그리고 하나님께서 다른 피조물들을 다 만드신 다음에 제일 마지막에 사람을 창조하셨습니다. ហើយគឺព្រះអង្គបានបង្កើតអ្វីគ្រប់យ៉ាងចប់ទាំងអស់ហើយទៅព្រះអង្គបង្កើតមនុស្សចុងក្រោយគេទាំងអស់ 그리고 하나님께서 그 모든 것을 창조하신 다음에 보시기에 아주 좋았더라 말씀하셨죠. ហើយក្រោយពេលព្រះអង្គបានបង្កើតរបស់គ្រប់យ៉ាងហើយព្រះអង្គបានមានប្រាប់បន្ទូលថាពិតជាល្អប្រពៃណាស់ 네, 1장 31절 말씀. ក្នុងខទី31ព្រះទ្រង់ទតអ្វីៗទាំងអស់ដែលព្រះអង្គបានបង្កើតមកឃើញថាល្អប្រពៃណាស់នោះក៏មានល្ងាចមានព្រឹកជាថ្ងៃទី6 여러분 이것을 볼 때 이 세상은 사람에게 초점이 맞추어져서 창조된 것을 우리가 알 수 있습니다. គឺតាមរយៈខកំពីរនេះយើងអាចដឹងថាព្រះអង្គបានបង្កើតអ្វីៗគ្រប់យ៉ាងដោយផ្ដោតទៅលើមនុស្សទុកមនុស្សជាគោល 예를 들어서 여러분이 캄보디아에 땅을 사고 새로 이제 집을 짓는다고 생각해 보세요. យើងឧទាហរណ៍ថាយើងទិញដីនៅស្រុកខ្មែរយើងហើយយើងធ្វើផ្ទះ 그 다음에는 이제 가전제품을 사고 또 집에 필요한 가구들을 사서 집어넣겠죠. យើងទិញផ្ទះហើយបន្ទាប់មកយើងទិញរបស់របរប្រើប្រាស់នៅក្នុងផ្ទះគ្រឿងសង្ហារឹមឬមួយគ្រឿងអេឡិចត្រូនិកអីដាក់នៅក្នុងផ្ទះ 그리고 제일 마지막에 사람이 들어가서 그 집에서 살아갑니다. ហើយដល់ពេលចុងក្រោយគឺមនុស្សចូលទៅក្នុងផ្ទះហ្នឹងរស់នៅចុងក្រោយ 이와 같이 사람을 만드신 것은 하나님의 창조 사역 전체에서 가장 중요하고 또 가장 늦게 했다는 것입니다. អញ្ចឹងដូចគ្នាអញ្ចឹងក្នុងការបង្កើតរបស់ព្រះជាម្ចាស់គឺមនុស្សសំខាន់ជាងគេហើយមនុស្សត្រូវបានបង្កើតចុងក្រោយគេ 그리고 하나님의 형상으로 만들어진 피조물은 오직 사람밖에 없습니다. ហើយរបស់ដែលព្រះអង្គបង្កើតទាំងអស់មានតែមនុស្សប៉ុណ្ណោះដែលមានលក្ខណៈមានភាពដូចជាព្រះជាម្ចាស់ 여러분 아무리 사람을 닮은 원숭이, 침팬지가 있다 하더라도 그것은 하나님의 형상을 닮지 않았습니다. 그래서 분명히 사람과 구분이 됩니다. តើគេទោះបីជាសត្វស្វាដែលវាមានរូបរាងដូចមនុស្សយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏វាមិនត្រូវបានបង្កើតមកឲ្យមានភាពដូចជាព្រះជាម្ចាស់នោះដែរហើយវាក៏ខុសពីមនុស្សដែរ 그렇다면 하나님께서 인간을 창조하실 때 하나님의 형상을 따라 만드신 이유는 무엇일까요? ចឹងយើងសួរថាហេតុអ្វីបានជាព្រះអង្គបង្កើតមនុស្សឲ្យមានលក្ខណៈដូចជាព្រះអង្គឲ្យមានភាពដូចជាព្រះអង្គដូច្នេះ 그것은 사람을 모든 피조물들 위에 두셔서 다른 피조물들을 다스리는 그런 존재로 삼기 위해서였습니다. ចឹងមូលហេតុដែលព្រះអង្គបង្កើតមនុស្សយើងឲ្យមានលក្ខណៈដូចជាព្រះអង្គគឺព្រះអង្គចង់ដាក់មនុស្សយើងឲ្យធ្វើជាអ្នកត្រួតត្រាលើរបស់គ្រប់យ៉ាង 자, 지금까지 배운 내용을 다시 한번 정리하면 첫 번째는 하나님의 형상에 따라서 지음을 받았고 អញ្ចឹងបើសិនជាយើងសង្ខេបអត្ថន័យយើងរៀនមិញហ្នឹងមកវិញគឺយើងអាចបានជា3ចំណុចទី1គឺយើងបានជាលក្ខណៈរបស់ព្រះជាមនុស្សត្រូវបានបង្កើតឲ្យមានលក្ខណៈដូចព្រះជាម្ចាស់ 하나님이 사람에게 통치권을 주셨고요. ហើយគឺមានគឺព្រះអង្គបានប្រទានសិទ្ធិត្រួតត្រាឲ្យគេ 또 남자와 여자로 창조하셨습니다. ហើយព្រះអង្គបានបង្កើតមនុស្សឲ្យមានជាមនុស្សស្រីនិងមនុស្សប្រុស 이 세 가지를 다시 또 좀 더 자세하게 배워보도록 하겠습니다. យើងនឹងរៀនពី3ចំណុចនេះឲ្យបានលម្អិត 자, 첫 번째 하나님의 형상에 대해서 ចំណុចទី1យើងនឹងរៀនអំពីលក្ខណៈរបស់ព្រះជាម្ចាស់
창세기 1장 26절. យើងមើលខទី26លោកបាត់ចំពុកទី1ខទី26ចំណុចខាងលើម្ដងទៀតម៉េងជួយអានមួយ ព្រះមានព្រះបន្ទូលថាចូលយើងបង្កើតមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងអាមែន 아멘. 27절 말씀 또 읽습니다. 27អ្នកណាជួយ27 ព្រះបានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតគេឲ្យចម្រើនឲ្យចំនឹងរូបអង្គទ្រង់នោះឯង 아멘. 여러분, 하나님은 영이시기 때문에 눈에 보이는 형상이 없습니다. អញ្ចឹងព្រះជាម្ចាស់គឺជាវិញ្ញាណអញ្ចឹងហើយយើងមិនអាចឃើញទ្រង់មិនមានរូបរាងសន្តានអីដែលអាចឲ្យយើងមើលឃើញផ្នែកនោះឡើយ 성경에서 말하는 하나님의 형상은 우리가 가진 뭐 눈, 코, 입 그런 팔, 다리를 의미하지 않고요. 하나님이 가지신 거룩, 공의, 지식, 사랑 그런 것들을 말하는 겁니다. គឺភាពឬមួយក៏លក្ខណៈនៃព្រះជាម្ចាស់ដែលព្រះគម្ពីរបានលើកឡើងវាមិនសំដៅទៅលើផ្នែកចំពោះមុខមាត់ដៃជើងដូចជាយើងនោះឡើយតែសំដៅទៅលើសេចក្តីស្រឡាញ់ប្រាជ្ញាសេចក្តីសុចរិតនិងសេចក្តីបរិសុទ្ធរបស់ព្រះអង្គវិញ 즉 오직 사람만 하나님의 거룩과 공의와 또 지식, 사랑 등을 따라서 창조되었다는 뜻입니다. អញ្ចឹងមានន័យថាមានតែមនុស្សទេដែលត្រូវបានព្រះអង្គបង្កើតមកឲ្យស្របទៅតាមក្តីស្រឡាញ់មានថាមានក្តីស្រឡាញ់មានប្រាជ្ញាមានភាពបរិសុទ្ធមានសុក្រិតភាពដូចព្រះអង្គដែរ 그러나 뭐 다른 동물들, 뭐 침팬지나 원숭이나 그런 동물들에게는 그 하나님의 형상, 거룩, 공의, 정의, 사랑 그런 것들이 없죠. អញ្ចឹងសម្រាប់សត្វដូចជារបស់ដែលព្រះអង្គបង្កើតផ្សេងមិនថាសត្វស្វាដែលមានរូបរាងដូចមនុស្សក៏ដោយក៏វាអត់មានលក្ខណៈពិសេសទាំងអស់លក្ខណៈរបស់ព្រះអង្គនៅក្នុងវាដែរ 그런데 오늘날 사람들의 모습을 보면 거룩, 공의, 지식, 사랑 등 하나님의 형상을 찾아보기가 쉽지가 않습니다. ក៏ប៉ុន្តែបើយើងមើលបច្ចុប្បន្ននេះមើលមនុស្សរស់នៅក្នុងបច្ចុប្បន្ននេះយើងពិបាកស្វែងរកឃើញក្តីស្រឡាញ់ប្រាជ្ញាឬមួយក៏ភាពបរិសុទ្ធនៅក្នុងពួកគេខ្លាំងណាស់ 왜 그럴까요? មិនចឹងមិនបានជាយើងបង្កើតមកឲ្យមានអានឹងក៏ប៉ុន្តែយើងអាចជាអត់មើលឃើញទៅវិញបាទ 예, 그 이유는 아담이 죄를 지음으로 말미암아서 하나님의 형상을 잃어버렸기 때문입니다. មូលហេតុនោះគឺថាអាដាមដោយសារតែអាដាមប្រព្រឹត្តអំពើបាបអញ្ចឹងហើយលក្ខណៈរបស់ព្រះជាម្ចាស់ដែលមាននៅក្នុងមនុស្សហ្នឹងវាបានបាត់ 그리고 모든 인류는 아담의 후손으로 이 땅에 태어나기 때문에 하나님의 형상을 온전히 갖고 태어나지 못하기 때문입니다. ជាងដោយសារមនុស្សទាំងអស់គឺកើតមកជាកូនចៅចំនួនក្រោយរបស់ពូជរបស់អាដាមអញ្ចឹងហើយពួកយើងមិនបានកើតមកដោយមានលក្ខណៈជាលក្ខណៈរបស់ព្រះអង្គក្នុងខ្លួនយើងទេ 그래서 성경은 우리에게 하나님의 형상을 회복하라라고 말씀하고 있습니다. អញ្ចឹងហើយបានព្រះគម្ពីរបានប្រាប់ពួកយើងថាសូមឲ្យយើងបានឲ្យសូមឲ្យលក្ខណៈរបស់ព្រះជាម្ចាស់ដែលមាននៅក្នុងយើងនោះវាជាមកវិញវាល្អមកវិញ 네, 베드로전서 1장 16절 말씀. នៅក្នុងខពេត្រុសជំពូកទី1ខទី16បានចែងថាត្បិតមានចែងទុកមុខថាអ្នករាល់គ្នាត្រូវបរិសុទ្ធត្បិតយើងបរិសុទ្ធ 즉 우리는 죄인으로 태어나는데 예수님을 믿음으로 하나님의 자녀가 되었고 이제는 하나님의 형상으로 회복되어 가는 중입니다. អញ្ចឹងមានន័យថាយើងបានកើតមកជាមនុស្សមានបាបក៏ប៉ុន្តែដោយសារយើងជឿព្រះយេស៊ូវយើងបានក្លាយជាកូនសុនធារបស់ព្រះជាម្ចាស់វិញអញ្ចឹងហើយដោយយើងបានក្លាយជាកូនរបស់ព្រះអង្គអញ្ចឹងលក្ខណៈរបស់ព្រះអង្គដែលមាននៅក្នុងយើងហ្នឹងគឺត្រូវតែត្រឡប់ទៅជាមានដូចពីមុនវិញដូចពេលដែលព្រះអង្គកើតយើងមកវិញ 에베소서 4장 13절 말씀. យើងមកគម្ពីរអេពេសូជំពូកទី4ខទី13មែនជួយអានមួយខទី13អេពេសូ រហូតដល់យើងទាំងអស់គ្នាបានរួបរวมនៅក្នុងជំនឿហើយបានស្គាល់ព្រះរាជបត្រារបស់ព្រះទៅជាមនុស្សពេញវ័យនិងដល់ខនាតកម្ពស់នៃសេចក្តីពោពេញដោយរបស់ព្រះគ្រីស្ទអាមែន 아멘. 즉 우리가 그리스도인이라는 말을 자주 쓰는데 이 그리스도인이란 그리스도와 같은 자가 아니라 그리스도를 닮아가는 사람입니다. អញ្ចឹងយើងតែងតែមានពាក្យថាគ្រីស្ទៀនយើងប្រើពាក្យគ្រីស្ទៀនហៅខ្លួនឯងគឺហៅអ្នកជឿព្រះអង្គពាក្យនោះមិនមែនមានន័យថាមនុស្សគ្រីស្ទៀនគឺជាមនុស្សដែលគ្រប់លក្ខណៈអត់ចោះនោះទេក៏ប៉ុន្តែគ្រីស្ទៀនគឺជាអ្នកដែលមានលក្ខណៈដូចព្រះយេស៊ូវម្ដងតិច 그런데 세상 사람들은 우리 교회를 다니는 우리 그리스도인들에게 완벽한 모습을 요구할 때가 많습니다. ក៏
ក៏ប៉ុន្តែសម្រាប់មនុស្សនៅលើលោកីយគេតែងតែព្យាយាមទាមទារចង់ឲ្យពួកយើងជាគ្រីស្ទាននឹងមានលក្ខណៈល្អឥតខ្ចោះតែម្ដង 즉 범죄하기 이전에 하나님의 형상을 닮은 그 모습대로 완전한 모습, 공의롭고 거룩한 모습을 요구할 때가 많습니다. មានន័យថាមានពេលច្រើនដែលពួកគេទាមទារឲ្យយើងមានលក្ខណៈដូចតាំងពីមុនអាដាមបង្កើតអាដាមប្រពើអំពើបាបអញ្ចឹងគឺដូចពេកដែលព្រះអង្គបង្កើតយើងកើតមនុស្សដំបូងឲ្យមានលក្ខណៈជាមានសុក្រិតភាពមានក្តីស្រឡាញ់មានអីទាំងអស់ហ្នឹង 그러나 우리가 예수님을 믿고 하나님의 자녀가 된다고 해서 순식간에 완전한 사람으로 변하는 것은 아니죠. ក៏ប៉ុន្តែទោះបីយើងជឿព្រះយេស៊ូវហើយក៏ដោយក៏ប៉ុន្តែក៏យើងមិនអាចខ្លាចទៅជាសភាវៈមួយដែលល្អឥតខ្ចោះក្នុងរយៈពេលមួយផ្លែតនោះដែរ 우리가 말씀을 읽고 깨닫고 기도하고 그리고 성령의 도우심을 받을 때 그 말씀에 순종하면서 조금씩 거룩해져 가는 겁니다. គឺយើងអាចខ្លាចទៅជាបរិសុទ្ធម្ដងបន្តិចតាមរយៈការដែលយើងយល់ពីព្រះគម្ពីរយើងអធិដ្ឋានហើយចាត់ជំនួយពីព្រះវិញ្ញាណបរិសុទ្ធមកហើយយើងការដែលយើងបានស្ដាប់ព្រះបន្ទូលយ៉ាងបង្គាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅយើងបានទៅជាបរិសុទ្ធម្ដងបន្តិច 우리가 예수님을 닮아감으로 하나님의 형상을 회복할 때 우리 사람은 진정으로 우리가 복된 삶을 살 수 있습니다. ចឹងនៅពេលដែលលក្ខណៈជាព្រះនៅលក្ខណៈរបស់ព្រះជាម្ចាស់នៅក្នុងយើងវាត្រឡប់ទៅជាល្អវិញម្ដងបន្តិចអញ្ចឹងពេលហ្នឹងគឺយើងបានខ្លាចជាមនុស្សដែលរស់ក្នុងជីវិតដែលមានព្រះពរពិតប្រាកដ 우리 사람들이 하나님의 형상으로 회복될 때 이 세상 또한 아름다운 세상, 정말 살만한 세상이 되는 것이죠. ចឹងនៅពេលដែលយើងមានលក្ខណៈរបស់យើងលក្ខណៈរបស់ព្រះជាម្ចាស់នៅក្នុងយើងវាត្រឡប់ទៅជាល្អវិញអញ្ចឹងពិភពលោកដែលយើងរស់នៅនឹងទៅជាស្រស់ស្អាតហើយវានឹងខ្លាចជាពិភពលោកដែលយើងចង់រស់នៅ 그러나 갈수록 많은 사람들이 그 마음에 하나님 두기를 싫어하고 또 죄를 가까이 하고 이 세상은 점점 사랑이 식어지고 악해져 가고 있습니다. ក៏ប៉ុន្តែពេលវេលាកន្លងហើយតែយូរទៅមនុស្សរត់តែឆ្ងាយពីព្រះជាម្ចាស់រត់តែស្អប់ព្រះជាម្ចាស់ហើយរត់តែទៅក្បែរអំពើបាបហើយពិភពលោកនេះវារត់តែអាក្រក់ទៅក្តីស្រឡាញ់ក៏រត់តែបាត់ទៅដែរ 마태복음 24장 12절 말씀 យើងមើលគម្ពីរម៉ាថាយអ្នកណាជួយអានគម្ពីរម៉ាថាយ ហើយដែលព្រោះអំពើទុច្ចរិតចម្រើនឡើងជាច្រើនសេចក្តីស្រឡាញ់របស់មនុស្សជាច្រើននឹងស្រសាយទៅ 예, 이 세상은 갈수록 사랑이 식어지고 있기 때문에 하나님의 사랑을 받은 우리가 하나님의 형상으로 회복되어져 가고 이웃을 사랑할 때 그 자체만으로도 전도가 되는 것이죠. ជាងដោយសារតែក្តីស្រឡាញ់នៅក្នុងពិភពលោកនឹងវាចាប់ដើមរសាយទៅហើយអញ្ចឹងហើយក្នុងនាមយើងជាអ្នកដែលទទួលបានក្តីស្រឡាញ់ពីព្រះអង្គដែលមានលក្ខណៈរបស់ព្រះអង្គបានលក្ខណៈផងព្រះអង្គដែលមាននៅក្នុងយើងបានទៅជាប្រសើរឡើងវិញអញ្ចឹងការដែលយើងរស់នៅដោយស្រឡាញ់អ្នកជិតខាងរបស់យើងវាក៏ជាការផ្សព្វផ្សាយដំណឹងល្អដែរ 네, 두 번째는 우리 통치권에 대해서 배워보도록 하겠습니다. អញ្ចឹងយើងចំណុចទី1យើងបានរៀនពីលក្ខណៈរបស់ព្រះជាម្ចាស់ចំណុចទី2យើងនឹងរៀនអំពីសត្វត្រួតត្រាដែលព្រះជាម្ចាស់ប្រទានដល់មនុស្ស 네, 창세기 1장 26절 말씀 យើងមើលលោកកបាត់ចំពុកទី20ខទីចំពុកទី1ខទី26ម៉េងជួយអានមួយ ហើយចូលឲ្យគេមានអំណាចលើត្រីសមុទ្រលើសត្វហាងលើអាកាសលើសត្វជើង4និងលើផែនដីទាំងមូលព្រមទាំងសត្វលូនវាដែលវាលើផែនដីផងអាមែន 네, 그리고 28절 말씀 ខទី28មួយទៀតលក្ខណៈជួយខទី28 ព្រះបានប្រទានពរគេគឺព្រះអង្គមានព្រះបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពលទាសពេញលើផែនដីចុះត្រូវបង្ក្រាបផែនដីឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកលើផែនដីផង 아멘. 네, 여러분 사람은 진화된 것이 아니라 맨 처음부터 하나님께서 다른 피조물들과 다르게 이렇게 창조하셨습니다. អញ្ចឹងទាំងអស់គ្នាមនុស្សមិនមែនកើតចេញមកដោយការវិវត្តពីរបស់អីផ្សេងនោះឡើយក៏ប៉ុន្តែតាំងពីដើមមកមនុស្សត្រូវបានបង្កើតមកហើយបង្កើតឲ្យមានលក្ខណៈខុសពីអ្វីផ្សេងទៀត 네, 사람은 하나님께서 창조하신 우주와 만물을 잘 통치하고 다스려야 될 존재로 지음을 받았습니다. ជាងមនុស្សត្រូវបានបង្កើតមកឲ្យខ្លាចជាអ្នកឲ្យមានសិទ្ធិត្រួតត្រាលើសច្ចកវាលដែលព្រះជាម្ចាស់បង្កើតត្រួតត្រាលើរបស់គ្រប់យ៉ាងដែលព្រះអង្គបានបង្កើត 예를 들어서 아담은 에덴 동산에서
하나님으로부터 받은 통치권을 사용해서 모든 피조물들에게 이름을 지어주었죠. Nhưngឧទាហរណ៍ថាអាដាមត្រូវបានព្រះអង្គបង្កើតមកឲ្យពួកគេមានឲ្យហើយព្រះអង្គប្រទានសិទ្ធិឲ្យគេត្រួតត្រាលើគ្រប់យ៉ាងដែលព្រះអង្គបានបង្កើតអញ្ចឹងហើយអាដាមបានដាក់ឈ្មោះឲ្យសត្វទាំងអស់ឲ្យរបស់ទាំងអស់ 사람은 우주와 만물을 또 잘 다스리고 보존해야 될 또 권한과 함께 의무도 받은 것입니다. អញ្ចឹងគេបានសិទ្ធិត្រួតត្រាហើយវាក៏ជាកាតព្វកិច្ចដែលគេត្រូវត្រួតត្រារបស់គ្រប់យ៉ាងដែលព្រះអង្គបានបង្កើតដែរ 즉 사람은 자연을 함부로 파괴해서도 안 되고 그냥 방치해서도 안 됩니다. អញ្ចឹងហើយមនុស្សមានកាតព្វកិច្ចត្រួតត្រាអញ្ចឹងហើយមនុស្សមិនមានសិទ្ធិក្នុងការបំផ្លាញរុក្ខជាតិបំផ្លាញធម្មជាតិឬមួយក៏ទុកធម្មជាតិចោលដោយមិនខ្វល់ខ្វាយនោះឡើយ 그러나 안타깝게도 사람들은 하나님께서 우리 인간에게 허락하신 자연을 파괴하고 함부로 사용하고 있습니다. ក៏ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺមនុស្សបានបំផ្លាញធម្មជាតិបានប្រើប្រាស់ធម្មជាតិដែលព្រះជាម្ចាស់ប្រទានឲ្យគេតាមតែទំនឹងចិត្ត 예를 들어서 우리 지구의 허파라고 불리는 아마존 이 산림이 지금 파괴되고 있고요. យើងឧទាហរណ៍ថាគឺដូចជាព្រៃអាម៉ាហ្សូនដែលជាចំណុចសំខាន់នៅក្នុងពិភពនៅក្នុងផែនដីយើងហ្នឹងគឺកំពុងតែត្រូវបានបំផ្លាញ 그리고 산업 발전, 경제 발전을 위해서 이산화탄소를 많이 배출하고 있습니다. វាក៏មានសារធាតុពុលជាច្រើនដែលកំពុងតែបញ្ចេញមកជារៀងរាល់ថ្ងៃដោយសារតែការអភិវឌ្ឍខាងឧស្សាហកម្មឬមួយក៏សេដ្ឋកិច្ច 그래서 결국 지금 지구는 온난화, 또 이상기온으로 몸살을 앓고 있습니다. អញ្ចឹងហើយបានជាផែនដីរបស់យើងនឹងឥឡូវវាកំពុងតែឈឺដោយសារតែកម្ដៅរបស់ផែនដីនឹងវាចេះតែកើនឡើង 그리고 또 과학자들은 다른 행성에서 사람이 살 수 있는지 알아보려고 또 우주 탐사를 하고 있지만 지구와 같이 완벽한 그런 곳은 없습니다. ហើយអ្នកវិទ្យាសាស្ត្រគាត់កំពុងតែស្វែងរកធ្វើដំណើរពិនិត្យមើលគ្រប់នៅក្នុងចក្រវាឡដើម្បីស្វែងរកភពផ្សេងដែលមនុស្សយើងអាចរស់នៅបានក៏ប៉ុន្តែគ្មានភពមួយណាដែលមានលក្ខណៈពិសេសលក្ខណៈខ្យល់ដូចជាផែនដីនោះឡើយ 왜냐하면 하나님께서는 지구를 창조하시고 이 지구에서 사람이 살아갈 수 있도록 그렇게 하셨기 때문이죠. ព្រោះថាព្រះជាម្ចាស់បានបង្កើតផែនដីនឹងហើយព្រះអង្គបានធ្វើឲ្យផែនដីនឹងខ្លះជាកន្លែងមួយដែលស័ក្តិសមឲ្យមនុស្សអាចរស់នៅបាន 물론 과거에는 세균에 대한 개념이 없어서 의사가 손을 씻지 않고 수술을 해서 많은 사람이 죽었고요. ចឹងបើយើងតាំងពីអតីតកាលនៅពេលដែលគេអត់ដឹងពីអត់ដឹងថាមានបាក់តេរីអញ្ចឹងគ្រូពេទ្យគាត់បានធ្វើការវះកាត់អ្នកជំងឺព្យាបាលអ្នកជំងឺដោយមិនបានលាងដៃអញ្ចឹងហើយមានអ្នកជំងឺច្រើនត្រូវបានស្លាប់ដោយសារតែមេរោគ 또 사용했던 수술 도구를 소독하지 않고 또 다른 환자에게 사용해서 병을 전염시킨 경우도 많이 있었습니다. ហើយក៏មានករណីច្រើនដែលពួកគាត់មិនបានលាងសម្អាតឧបករណ៍វះកាត់ឧបករណ៍ព្យាបាលនឹងឲ្យបានល្អហើយធ្វើឲ្យជំងឺដែលរបស់អ្នកជំងឺម្នាក់ទៅឆ្លងទៅដល់អ្នកជំងឺម្នាក់ផ្សេងទៀត 그러나 지금은 생명공학, 또 DNA, 또 AI 등 첨단 과학의 시대에 우리가 살고 있죠. ក៏ប៉ុន្តែឲ្យពេលនេះយើងកំពុងតែរស់នៅក្នុងសម័យកាលមួយសម័យកាល DNA សម័យកាល AI គឺសម័យកាលទំនើបនេះ 과학이 발전함에 따라서 곰팡이에서 항생제를 발견해내기도 하고요. ហើយអញ្ចឹងដោយសារតែវិទ្យាសាស្ត្រចេះតែរីកចម្រើនអញ្ចឹងគេបានរកឃើញសូម្បីតែគេបានរកឃើញថ្នាំព្យាបាលជំងឺមហារីកនៅក្នុងសត្វដែលដុះតាមអញ្ចាំងមិនសត្វញ៉ាំទេណា 또 지금 로봇 수술을 통해서 아픈 많은 사람들을 치료하고 있습니다. ហើយឥឡូវហ្នឹងគេបានព្យាបាលមនុស្សវះកាត់មនុស្សដល់មិនឲ្យមនុស្សវះកាត់ផ្ទាល់ទេគឺគេប្រើរបូតដើម្បីវះកាត់មនុស្សវិញ 우리는 이 첨단 과학을 통해서 하나님을 거부하는 것이 아니라 하나님이 창조하신 놀라운 창조 세계를 더 잘 이해하도록 우리가 노력해야 합니다. អញ្ចឹងហើយតាមរយៈវិទ្យាសាស្ត្រទាំងអស់ហ្នឹងមិនមែនមានន័យថាយើងត្រូវបដិសេធព្រះជាម្ចាស់ទេតែយើងត្រូវតែស្វែងយល់ពីប្រភពដែលព្រះអង្គបានបង្កើតហ្នឹងតាមរយៈវិទ្យាសាស្ត្រហ្នឹងវិញ 우리는 과학을 잘못 사용하면 안 되고 우리 과학을 통해서 더 겸손해지고 또 더 지혜롭게 잘 사용해야 합니다. អញ្ចឹងយើងត្រូវតែប្រើប្រាស់វិទ្យាសាស្ត្រចំណេះដឹងខាងវិទ្យាសាស្ត្រហ្នឹងឲ្យបានល្អយើងមិនត្រូវប្រើវាខុសនោះឡើយហើយតាមរយៈវិទ្យាសាស្ត្រនោះយើងត្រូវតែបន្ទាបខ្លួននៅចំពោះមុខត្រង់ 자, 마지막 세 번째는 남자와 여자에 대해서입니다. ហើយចំណុចទី3ដែលយើងសិក្សានៅពេលនេះគឺអំពីមនុស្សប្រុសនិងមនុស្សស្រី
창세기 1장 27절 말씀. យើងមើលខទី27លោកក្បាត់ចំពុកទី1ខទី27មែនជួយអានមួយ ព្រះបានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតឲ្យចំនឹងរូបអង្គទ្រង់នោះឯងព្រះអង្គបានបង្កើតជាគេជាប្រុសជាស្រីអាមែន 아멘. 네, 하나님께서는 사람을 남자와 여자로 각각 창조하셨다고 분명하게 밝히고 있습니다. ចឹងព្រះគម្ពីរបានបង្ហាញយ៉ាងច្បាស់ថាព្រះជាម្ចាស់បានបង្កើតមនុស្សហើយបង្កើតគេឲ្យមានចេញជាមនុស្សប្រុសនិងមនុស្សស្រី 이것은 남자와 여자가 만나서 가정을 이루고 이 살아가는 결혼, 굉장히 중요하다는 것을 의미합니다. ហើយនេះវាបង្ហាញថាការដែលមនុស្សប្រុសមនុស្សស្រីគាត់ជួបគ្នាគាត់រស់នៅជាមួយគ្នាបានជាគ្រួសារនោះគឺគឺមានន័យថាអាពាហ៍ពិពាហ៍គឺសំខាន់ 네, 창세기 2장 24절 말씀. យើងមើលលោកក្បាត់ចំពុកទី2ខទី24អ្នកណាជួយអានមួយ នេះហើយបានជាបុរសត្រូវចាក់ចេញពីឪពុកម្ដាយទៅនៅជាប់ជាមួយប្រពន្ធហើយអ្នកទាំងពីរនឹងត្រឡប់ទៅជាសាច់តែមួយ 아멘. 여러분, 남자와 남자가, 여자가 여자랑 이것은 결코 성경적이지 않습니다. ចឹងទាំងអស់គ្នាការដែលមនុស្សប្រុសនៅជាមួយមនុស្សប្រុសមនុស្សស្រីនៅជាមួយមនុស្សស្រីវាមិនត្រូវទៅតាមព្រះគម្ពីរនោះឡើយ 네, 성경은 동성애에 대해서 분명히 죄라고 말하고 있습니다. ព្រះគម្ពីរបានកំពុងនិយាយយ៉ាងច្បាស់អំពីការស្រឡាញ់ភេទដូចគ្នាថាវាគឺជាអំពើបាប 여러분, 결혼은 서로 사랑하는 남녀가 더 행복하려고, 잘 먹고 잘 살려고, 아이를 낳고 키우면서 살려고 하는 것이 전부가 아닙니다. ចឹងទាំងអស់គ្នាការរៀបការវាមិនមែនគ្រាន់តែជាការដែលមនុស្សស្រីម្នាក់មនុស្សប្រុសម្នាក់គាត់ជួបគ្នារស់នៅជាមួយគ្នាដើម្បីមានសុភមង្គលដើម្បីបានជាងមុនដើម្បីមានកូនមកដើម្បីរស់នៅឲ្យសុខស្រួលនោះឡើយវាមិនមែនទាំងអស់នោះទេ 하나님의 인간의 창조 목적에 따르면 생육하고 번성하여 땅에 충만하라, 땅을 정복하고 다스려라 라고 말씀하셨기 때문에 그 목적이 있는 것입니다. អញ្ចឹងនៅពេលដែលបើយើងមើលតាមការដែលព្រះអង្គគោលបំណងដែលព្រះអង្គបានបង្កើតមនុស្សមកគឺព្រះអង្គឲ្យពួកគេបានបង្កើតកូនចៅឲ្យបានច្រើនហើយឲ្យពួកគេបានត្រួតត្រាអញ្ចឹងនិយាយទៅគឺព្រះអង្គបានបង្កើតពួកគេហើយឲ្យពួកគេបង្កើតជាគ្រួសារគឺដើម្បីត្រួតត្រា 그리고 남자와 여자가 만나서 결혼하는 목적은 자신들의 행복을 위해서만이 아니라 하나님의 영광을 위해서 해야 합니다. ជាងការដែលមនុស្សស្រីនិងមនុស្សប្រុសគាត់រៀបការជាមួយគ្នាគោលបំណងដែលយើងរៀបការមិនមែនដើម្បីតែឲ្យយើងរស់នៅមានសុភមង្គលនោះឡើយគឺដើម្បីថ្វាយសិរីរុងរឿងទៅកាន់ព្រះជាម្ចាស់វិញ 자, 우리 이사야 43장 21절 말씀. យើងមើលក្នុងគម្ពីរអេសាយ43 21មេងជួយអានមួយ ជាប្រជារាស្ត្រដែលយើងបានជួបដែលយើងបាន ជួយថាសូន ជាប់សូនសម្រាប់តែខ្លួនយើងដើម្បីឲ្យគេបានសម្ដែងចេញជាសេចក្តីសរសើររបស់យើងផង 아멘. 자, 하나님께서는 처음에 아담을 창조하셨죠. គឺព្រះអង្គដំបូងព្រះអង្គបានបង្កើតអាដាម 근데 하나님께서 보시기에 아담이 혼자 사는 것이 좋지 않아 보였고 그를 위해서 돕는 짝으로 여자를 만드셨습니다. អញ្ចឹងពេលដែលព្រះអង្គមើលអាដាមនៅម្នាក់ឯងព្រះអង្គថាវាមិនល្អនោះឡើយអញ្ចឹងក៏ព្រះអង្គបានបង្កើតមនុស្សស្រីម្នាក់ដែលជាដៃធ្វើជាដៃគូដើម្បីជួយដល់អាដាម 하나님께서는 아담을 깊이 잠들게 하시고 또 갈빗대 하나를 빼내서 여자를 창조하셨습니다. អញ្ចឹងព្រះអង្គបានធ្វើឲ្យអាដាមគេងលក់យ៉ាងស្កប់ស្កល់ហើយក៏ព្រះអង្គបានដកឆ្អឹងចំណីមួយពីអាដាមហើយយកឆ្អឹងចំណីនោះបង្កើតជាមនុស្សស្រី 그래서 아담은 하와를 보고 내 뼈 중에 뼈요, 내 살 중에 살이라 라고 말을 했죠. អញ្ចឹងនៅពេលអាដាមឃើញអ៊ីវ៉ាអាដាមក៏បាននិយាយថានេះជាសាច់របស់ខ្ញុំនេះជាឆ្អឹងរបស់ខ្ញុំ 그래서 남자는 가정의 머리 역할을 감당해야 합니다. អញ្ចឹងហើយសម្រាប់មនុស្សប្រុសត្រូវតែមានតួនាទីធ្វើជាក្បាលនៃគ្រួសារ 남자가 가정을 이끌고 또 비전을 제시하고 그리고 가정을 보호해야 합니다. អញ្ចឹងមនុស្សប្រុសតួនាទីរបស់មនុស្សប្រុសគឺត្រូវតែដឹកនាំគ្រួសារផ្ដល់ជាទិសដៅសម្រាប់គ្រួសារនិងការពារគ្រួសារ 그렇다면 아내는 남편을 돕는 역할을 하고 또 남편을 도와서 가정을 더 화목하게 해야 합니다. អញ្ចឹងសម្រាប់ភរិយាគឺត្រូវតែជួយមានតួនាទីជួយស្វាមីហើយដល់ពេលហើយធ្វើឲ្យគ្រួសារនោះរត់តែមានសុភមង្គល 왜냐하면 하나님께서
하와에게 남편 아담을 도우라고 여자를 창조하셨기 때문이죠. មូលហេតុដែលយើងត្រូវធ្វើអញ្ចឹងព្រោះថានៅពេលដែលព្រះជាម្ចាស់បានបង្កើតអ៊ីវ៉ាជំនួសស្រីមកគឺឲ្យពួកគេឲ្យនាងជួយអាដាមជាប្តី 이것이 바로 하나님의 창조 질서입니다. នេះឯងគឺជាច្បាប់ទម្លាប់ដែលព្រះជាម្ចាស់បានចាប់ទម្លាប់នៃការបង្កើតរបស់ព្រះជាម្ចាស់ 자, 오늘 배운 내용을 정리하도록 하겠습니다. អញ្ចឹងយើងនឹងមកសង្ខេបយើងមកសរុបអត្ថន័យដែលយើងបានរៀននៅថ្ងៃនេះវិញ 하나님께서는 작정하시고 그 작정을 실행하셨는데 창조와 섭리로 그 작정을 실행하셨습니다. អញ្ចឹងព្រះជាម្ចាស់បានធ្វើការកំណត់ទុកហើយក្នុងការសម្រេចការកំណត់ទុករបស់ព្រះអង្គបានធ្វើការបង្កើតហើយនឹងធ្វើអភិបាលកិច្ច 그 창조 중에서 하나님께서 사람을 남자와 여자로 창조하신 것은 이 창조 중에서 매우 중요한 부분입니다. ហើយក្នុងការបង្កើតរបស់ព្រះអង្គការបង្កើតមនុស្សជាមនុស្សស្រីនិងមនុស្សប្រុសវាគឺជាការបង្កើតមួយដែលសំខាន់ជាងការបង្កើតអ្វីផ្សេងទាំងអស់ 사람은 거룩, 공의, 지식, 사랑 등 하나님의 형상대로 창조되었습니다. គឺមនុស្សត្រូវបានបង្កើតឲ្យមានលក្ខណៈដូចជាព្រះអង្គដែលមានក្តីស្រឡាញ់ប្រាជ្ញាភាពបរិសុទ្ធហើយនិងសុក្រិតភាព 하나님은 사람에게 우주 만물을 다스릴 수 있는 통치권을 주셨습니다. ហើយព្រះអង្គបានប្រទានសិទ្ធិត្រួតត្រាឲ្យមនុស្សឲ្យគេត្រួតត្រាចក្រវាឡដែលព្រះអង្គបានបង្កើត 그럼 우리는 하나님께로부터 받은 이 통치권을 가지고 하나님께서 창조하신 자연을 또 잘 다스리고 돌보아야 합니다. អញ្ចឹងហើយយើងត្រូវតែយកសិទ្ធិដែលព្រះអង្គបានបង្កើតឲ្យយើងត្រួតត្រានោះឲ្យយើងត្រូវតែយកវាទៅត្រួតត្រាអ្វីដែលព្រះអង្គបង្កើតធម្មជាតិដែលព្រះអង្គបង្កើតឲ្យខែរក្សាវា 하나님 안에서 믿음의 가정을 이루고 또 하나님의 영광을 위해서 살아가는 여러분이 되기를 예수님의 이름으로 축복합니다. ហើយខ្ញុំសូមជូនពួកទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យពួកយើងអាចបង្កើតគ្រួសារនៅក្នុងក្តីជំនឿនៅក្នុងព្រះជាម្ចាស់ហើយឲ្យពួកយើងអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គបាន 아멘. 아멘. 기도하겠습니다. អធិដ្ឋាន 하나님께서 이 세상 모든 것을 창조하셨습니다. ព្រះជាម្ចាស់បានបង្កើតអ្វីគ្រប់យ៉ាងទាំងអស់នៅលើផែនដីនេះ 우리 사람은 하나님의 형상대로 창조되었습니다. មនុស្សត្រូវបានព្រះអង្គបង្កើតមកឲ្យមានលក្ខណៈឲ្យមានភាពដូចជាអង្គទ្រង់ 인간은 죄로 말미암아 하나님의 형상을 잃어버렸지만 복음으로 다시 하나님의 형상을 회복해야 합니다. មនុស្សបានបាត់បង់លក្ខណៈរបស់ព្រះអង្គដោយសារតែអំពើបាបក៏ប៉ុន្តែគេត្រូវតែធ្វើឲ្យលក្ខណៈទាំងអស់នោះត្រឡប់មកដូចដើមវិញតាមរយៈក្តីជំនឿ 그러나 우리 인간의 노력으로는 하나님의 형상을 회복할 수가 없습니다. ក៏ប៉ុន្តែតាមរយៈការខំប្រឹងប្រែងរបស់យើងមិនអាចធ្វើឲ្យលក្ខណៈនោះបានត្រឡប់មកវិញល្អមកវិញនោះឡើយ 오직 하나님의 은혜로 오직 믿음으로 오직 말씀으로만 가능합니다. មានតែព្រះគុណមានតែព្រះបន្ទូលនិងការអធិដ្ឋានប៉ុណ្ណោះតែអាចធ្វើឲ្យមនុស្សបានត្រឡប់លក្ខណៈត្រឡប់ទៅជាល្អវិញ 하나님 우리로 하여금 하나님의 형상을 회복해 하며 또 하나님께 영광이 되는 삶을 살아가게 하옵소서. បិតាសូមជួយឲ្យពួកយើងបានឲ្យលក្ខណៈរបស់ទ្រង់នៅក្នុងពួកយើងបានត្រឡប់ទៅជាល្អវិញហើយសូមឲ្យពួកយើងបានរស់នៅទៅតាមទ្រង់ 하나님의 형상대로 창조된 사람을 사랑하고 또 자연을 아끼며 보살피게 하옵소서. សូមឲ្យពួកយើងបានស្រឡាញ់មនុស្សទាំងអស់ដែលត្រូវបានបង្កើតតាមលក្ខណៈរបស់ទ្រង់ហើយឲ្យពួកយើងបានស្រឡាញ់ធម្មជាតិហើយនឹងថែរក្សាធម្មជាតិផង 이러한 우리의 변화된 모습을 통해서 그리스도의 향기가 세상에 자연스럽게 풍기게 하옵소서. សូមឲ្យតាមរយៈការដែលពួកយើងលក្ខណៈរបស់ទ្រង់ដែលល្អប្រសើរវិញនៅក្នុងពួកយើងធ្វើឲ្យអ្នកដទៃបានឃើញពីសេរីរុងរឿងរបស់ទ្រង់ 우리가 먹든지 마시든지 무엇을 하든지 날마다 주님과 동행하는 삶을 살게 하옵소서. ទោះបីជាយើងបរិភោគទោះបីយើងផឹកទោះបីយើងធ្វើអ្វីក៏ដោយសូមឲ្យពួកយើងបានធ្វើនៅក្នុងព្រះនាមរបស់ទ្រង់ 감사드리며 예수님의 이름으로 기도합니다. សូមអរព្រះគុណទ្រង់ដែលអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 네, 아멘.